សួស្តីបងបងថ្ងៃនេះយើងមកមើលទូភ្នោះទំនើបស្រុកគេម្ដងមើលអានេះវានៅខ្មែរទេបាទអានេះគឺទំហំ1056គ្រាប់យើងមើលទៅបាទគេវានឹងទំនើបប៉ុណ្ណានេះមើលប្រដាប់ប្រជារបស់គេអានេះខាងក្រៅបាទកន្លែងទាំងហាលអានេះមើលសាច់ដែករបស់គេវាខ្លះជាងហើយវាស្អាតជាងមើលទៅសាច់ដែកបាទចាំមើលគ្រឿងខាងក្នុងគឺបើមកហាប់ហ្មងគឺវាបាត់ជាប់ល្អជាងយើងសាកបើកវិជាវាមើលវាមិននោមហើយអូហើយវាមានគ្រប់គ្រងថ្ងៃចូលសំណើមសីតនភាពរយៈពេល7ពងអីគឺវាមានទាំងអស់អានេះគឺមានទាំងហាលមានអីមើលខ្ញុំបើកអស់នេះភ្លើងអូអានេះទាំងហាលអានេះភ្លើងអូមានទាំងហាលធំបក់ហាលធំបក់ម្ដងបាទនេះតក់ត្រូវការសំណើមឯសំណើមខ្វះអីគឺចេញមកតក់បាទអានេះកន្លែងងាស់ហាលវាស្អាតមែនអានេះយក sensor សំណើម sensor កម្ដៅនឹងហាលបើកចោលចេញឡើងអូតូបន្តិចអានេះ1056គាត់មើលវាចុចអូតូវៀតណាមវាដាក់ហើយដល់យកបងប្អូនគឺមើលទៅវាហាប់ជាងទូទឹកខ្មែរយើងអូតំខាងនោះគឺច្បាស់មើលត្រឡប់មកវិញឡូយតានបាទសូមអរគុណខ្ញុំជួយ share like ឲ្យ comment ហ្នឹងដើម្បីចែករំលែកគ្នាបន្តវិញហ្នឹង